ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនមស្ការទិសដៅចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ដងឧត្តមខ្ពង់ខ្ពស់ប្រសើរលើលោកសូមក្រាបថ្វាយបង្គំនមស្ការចំពោះមន្ត្រីសង្ឃគ្រប់ឋានានុក្រមក្នុងព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់ជាព្រះគ្រូចាតិកាវត្តទឹកវិលព្រះនាមព្រះភិក្ខុសច្ចបណ្ឌិតោអឹមសុកសាននិងព្រះភិក្ខុចិត្តវរោរងសារាមដែលជាព្រះគ្រូសោតស្ដាំព្រះភិក្ខុសុមនោប៊ូពុទ្ធីណាដែលជាគ្រូឧទ្ទេសសច្ចាដោយសេចក្តីគោរពនិងនមស្ការចំពោះភិក្ខុធ្វើសន្តានចិត្តរាប់អានជាមួយនឹងលោកអ្នកដ៏មានអាយុគ្រប់ព្រះអង្គដែលគង់នៅក្នុងទីវត្តអារាមទឹកវិលនេះព្រមទាំងទីវត្តអារាមនានាដែលបានសន្តាប់នៅខ្សែអាចនេះផងដែរនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទៀតនៅក្នុងខ្សែអាចសំឡេងនេះគឺខ្ញុំប្រកាសរណាអាត្មាភាពភិក្ខុអន្តញ្ញាណោយន្តសុនហួរនឹងធ្វើការអាននៅសៀវភៅពាក្យពេចន៍ម៉ែឪដែលសៀវភៅនេះគឺរៀបរៀងដោយលោកគ្រូអគ្គបណ្ឌិតបុត្រសវង្សដោយខ្ញុំប្រកាសរណាអាត្មាភាពចង់អានជាខ្សែអាចថតជាខ្សែអាចទុកដើម្បីផ្សព្វផ្សាយនៅគំនិតល្អដល់កូនចៅប្រុសស្រីទាំងអស់ឲ្យបានគោរពប្រតិបត្តិឲ្យត្រឹមត្រូវនៅក្នុងគុណរបស់មាតាបិតាឪពុកម្ដាយរបស់ខ្លួនដូច្នេះហើយទើបបានជាខ្ញុំព្រះករុណាអាត្មាភាពនឹងមានការអានថតទុកជាខ្សែអាចនេះដើម្បីចែកជូនឬក៏ប្រគេនដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គញាតិញោមទាំងអស់គ្នាបានសន្តាប់ដើម្បីប្រព្រឹត្តដើរទៅតាមកន្លងនៃមាគ៌ានៃគុណរបស់មេត្តាបិតារបស់យើងគ្រប់គ្នាដូច្នេះហើយខ្ញុំប្រកាសណាអាត្មាភាពនឹងធ្វើការអាននៅសៀវភៅពាក្យពេចន៍ម៉ែឪនេះដូចតទៅ1ការពិតក្នុងចិត្តកូនជាទីស្រឡាញ់ឥឡូវនេះកូនធំហើយល្មមអាចយល់ដឹងនៅរឿងរ៉ាវរបស់ជីវិតបានបើមិនបានច្រើនក៏ខ្លះបើមិនច្រើនក៏ខ្លះដែរកូនគង់តែបានដឹងហើយថាឪពុកម្ដាយស្រឡាញ់កូនប៉ុណ្ណាកូនប្រៀបបីដូចជាកែវភ្នែកឬថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯងឪពុកម្ដាយនឿយហត់ក្នុងការងាររាល់ថ្ងៃនេះកូនក៏ដឹងដែរថាគឺដើម្បីកូនគ្រប់គ្នាបើសម្រាប់តែមាត់ពីរក្រពះពីររបស់ឪពុកម្ដាយទេនោះឪពុកម្ដាយមិននឿយហត់ដូច្នេះទេដែលពោលយ៉ាងនេះមិនមែនចង់រំលឹកគុណហើយប្រាថ្នានៅការតបស្នងអ្វីក្រៅអំពីចង់ឲ្យកូនជាមនុស្សល្អនោះឡើយតាមពិតម៉ែឪត្រូវការអ្វីច្រើនយ៉ាងពីកូនគ្រាន់តែនិយាយមិនចេញហាក់ដូចជាទឹកលិចដល់មាត់ចូលកូនដឹងចុះសំបីមាតាបិតាទាំងឡាយមានទ្រព្យសម្បត្តិច្រើនលើសពីការប្រើប្រាស់ទៅទៀតក៏ដោយតែក៏នៅប្រាថ្នាចង់បានជំនូនចង់បានរបស់ដែលកូនឲ្យដែរទោះបីរបស់នោះមិនសូវល្អមិនសូវថ្លៃប្រៀបនឹងរបស់ដែលឪពុកម្ដាយមានមិនបានក៏ដោយឲ្យតែថាជារបស់ដែលកូនជូនហើយឪពុកម្ដាយសប្បាយចិត្តណាស់កាលដែលកូនមាននំមានផ្លែឈើយកមកជូននោះឪពុកម្ដាយឆ្អែតស្រេចហើយក៏ដោយ
ក៏នៅតែទទួលពិសាដោយពេញចិត្តពិតសម្លៀកបំពាក់ដែលកូននាំមកជូនទោះជាមិនស្អាតក៏ដោយក៏មាតាបិតាស្លៀកពាក់ដែរដើម្បីបង្ហាញកូនយកចិត្តកូនទោះជាកូនមិនមានអ្វីមកជូនសោះដោយគ្រាន់តែបង្ហាញមុខដោយគ្រាន់តែកូនបង្ហាញមុខហើយមានដៃទាំងពីរសំពះថ្វាយបង្គំប៉ុណ្ណឹងម៉ែឪក៏ពេញចិត្តណាស់ទៅហើយនេះជាបំណងប្រាថ្នាដែលមានក្នុងចិត្តរបស់ឪពុកម្ដាយគ្រប់គ្នាទៀតពោលគឺចង់ឲ្យកូនជាមនុស្សល្អគិតល្អធ្វើល្អនិយាយល្អដឹងគុណដឹងទោសទៅតាមសេចក្តីពិតប៉ុន្តែឲ្យម៉ែឪហាមាត់ប្រាប់កូនថាថ្វាយបង្គំមកទិញផ្លែឈើល្អឲ្យមកយ៉ាងម៉េចទៅរួចម្លោះហើយមាតាបិតាខ្លះបានបិទភ្នែកលាចាកលោកនេះទៅទាំងមិនធ្លាប់បានឃើញកូនក្រាបសំពះខ្លួនម្ដងផងពាក្យពេចន៍ម៉ែឪត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪផ្គុំនិយមព្រះពុទ្ធវិសុទ្ធពេជ្រអរុណពណ៌មាសជះរស្មីសម្ដីម៉ែឪត្រូវរំលឹកចំកុំឲ្យភ្លេចពាក្យពេចន៍ដូចថ្ងៃថ្លៃដូចមាសទ្វីបលោកល្អស្រស់ព្រោះសូរិយាមាតាបិតាគឺជាព្រះជាដួងសូរិយាយាត្រារះកូនត្រូវសំពះទិសបូព៌ាទិសបូមានន័យបុព្វការីបង្កើតប្រុសស្រីពេញពោសធាពាក្យពេចន៍ម៉ែឪត្រូវដូចគ្នាសូរិយាក្នុងគ្រាបំភ្លឺលោក 2. គ្រួសារកក់ក្ដៅកូនជាទីស្រឡាញ់ពាក្យថាគ្រួសារជាពាក្យដែលមានសេចក្តីឬអត្ថន័យច្រើនគឺសំដៅដល់ការស្រឡាញ់ភាពកក់ក្ដៅភាពនៃត្រកូលតែមួយជាមួយគ្នាលក្ខនឹងលក្ខនៅប្រទេសខាងលិចភរិយាតែងយកត្រកូលប្តីមកប្រើហើយតែងហៅគ្នាថាអ្នកផ្ទះខ្ញុំឬគ្រួសារខ្ញុំជាដើមសម័យដែលកូននៅក្មេងយើងនៅរួមគ្នាជាគ្រួសារមានសម្លេងសើចសប្បាយមានសម្លេងរត់ប្រឡែងគ្នាបរិភោគអាហាររួមគ្នានិងធ្វើអ្វីជាមួយគ្នាមានសភាពរស់រវើកឪពុកម្ដាយសំបីធ្វើការហត់នឿយអស់កម្លាំងយ៉ាងណាក៏ដោយលុះមកដល់ផ្ទះហើយគ្រាន់តែឃើញមុខកូនរត់មកទទួលជួយកាន់ជួយទទួលយករបស់របរនិងសាកសួរពីការហត់នឿយប៉ុណ្ណឹងម៉ែឪក៏បាត់អស់នៅការហត់នឿយទៅហើយមាតាបិតាឃើញកូនញ៉ាំបានគេងលក់ស្ករសប្បាយចិត្តទាំងអស់នេះឯងណាកូនដែលគេថាគ្រួសារមានភាពកក់ក្ដៅនោះឥឡូវនេះកូនក៏បានធំអស់ហើយកូនអើយធ្វើជាបងជាប្អូនគ្នាកូនត្រូវតែចេះស្រឡាញ់គ្នាសាច់ឈាមជាមួយគ្នាយ៉ាងណាក៏កាត់មិនបានពាក្យចាស់ពោលថាកាត់ទឹកមិនដាច់កាត់សាច់មិនបានដូច្នេះចូលកូនកុំស្អប់ខ្ពើមកុំកំណាញ់កុំច្រណែនឬខឹងក្រោធគំនុំគុំគួនអ្វីដល់គ្នាឡើយកូនត្រូវជួយគ្នានិងមើលថែគ្នាទៅវិញទៅមកឲ្យបានល្អបានមកធ្វើជាបងប្អូននឹងគ្នាហើយស្រាប់តែមកឆ្លោះទាស់តែងគ្នាវាជារឿងដែលគួរឲ្យខ្មាស់អៀនណាស់កូនអើយមនុស្សល្អគេមិនឆ្លោះទាស់តែងគ្នាដូច្នេះឡើយម្យ៉ាងទៀតកូនត្រូវគិតដល់ទ្រូងម្ដាយទ្រូងឪពុកផងណាកូនណាគិតដល់ពេលដែលកូននៅតូចឆ្លោះគ្នាហើយក៏ល្អនឹងគ្នាវិញលេងចូលគ្នាវិញដូចដើមភ្លេចរឿងដែលកន្លងទៅអស់ហើយស្រឡាញ់គ្នាព្រមព្រៀងគ្នាមានអ្វីធ្វើក៏ជួយគ្នា
ក៏ជួយធ្វើគ្នាល្អណាស់កូនមានរឿងខ្លះការកូននៅតូចនោះគឺកូនគួរសិក្សាតាមបើកូនគិតថាកូនធំហើយកូនមិនភ្លេចរឿងដែលទាស់ចិត្តដោយការកូននៅពីក្មេងទេតែកូនត្រូវកុំប្រកាន់គ្នាកូនអើយស្វាមីអាចរកថ្មីបានភរិយាអាចរកថ្មីបានកូនក៏អាចរកថ្មីបានដែរតែបងឬប្អូនរកមិនបានទៀតឡើយមានប៉ុណ្ណាក៏ប៉ុណ្ណឹងការកាត់បងកាត់ប្អូនក៏ដូចគ្នានឹងការកាត់សាច់កាត់ឈាមរបស់ម៉ែរបស់ឪដែរណាកូនគ្រួសារកក់ក្ដៅម៉ែឪកូនចៅត្រូវនៅក្នុងធម៌មិនតាមកិលេសចេះរស់ក្នុងពរអាយុបវរគុណធម៌ក្នុងចិត្តទី3ឈឺចាប់ក្នុងចិត្តកូនជាទីស្រឡាញ់ពេលខ្លះឪពុកម្ដាយបានធ្វើអ្វីឬនិយាយអ្វីជាមួយកូនខ្លាំងហួសអាចធ្វើឲ្យកូនមិនពេញចិត្តប៉ុន្តែចូលកូនយល់ថាទោះជាយ៉ាងណាក៏ដោយឪពុកម្ដាយគិតគូរដល់កូនណាស់ស្រឡាញ់ណាស់គឺកូននៅតែជាកែវភ្នែកជាបេះដូងរបស់ម៉ែឪជានិច្ចនៅពេលដែលកូនសម្លឹងមើលឪពុកម្ដាយកូនដោយក្រសែភ្នែកខឹងស្អប់ឬមិនចូលចិត្តហាក់ដូចឪពុកម្ដាយជាអ្នកដទៃទៀតនោះឪពុកម្ដាយតូចចិត្តហើយឈឺចាប់ណាស់អ្នកដទៃគេមាក់ងាយឬយល់ខុសមកលើឪពុកម្ដាយក៏ឪពុកម្ដាយមិនមែនញាប់ញ័រក្នុងចិត្តដូចជាកូនរបស់ខ្លួនមកមាក់ងាយឬយល់ខុសលើឪពុកម្ដាយឡើយបើកូនខឹងក្រោធចំពោះម៉ែឪព្រោះកូនមិនពេញចិត្តឬទាស់ចិត្តក្នុងរឿងអ្វីដែលម៉ែឪបានធ្វើទៅហើយនោះម៉ែឪល្មមអាចទ្រាំបានប៉ុន្តែបើខឹងក្រោធព្រោះកូនមិនយល់ដល់ទឹកចិត្តដ៏ពិតប្រាកដរបស់ម៉ែឪវិញនោះម៉ែឪនឹងត្រូវខូចចិត្តនិងឈឺចាប់ក្នុងដើមទ្រូងយ៉ាងក្រៃលែងណាកូនសន្តានហរតីនៃព្រះអរហន្តមកលើពួកជនមកចត់យ៉ាងណាទឹកចិត្តម៉ែឪលើបុត្រធីតាមកចត់អស្ចារ្យក៏យ៉ាងនោះដែរចូលកូនទាំងឡាយកុំវាយតម្លៃទឹកចិត្តប្រពៃនៃពុកនិងម៉ែឲ្យស្មើនឹងទ្រព្យឬស្មើប្រាក់ខែព្រោះថាឪម៉ែជាព្រះអរហន្តនៅក្នុងលោកនេះពុំមាននរណាចិត្តគិតប្រាថ្នាមេត្តាពេកពុនលើកូនប្រុសស្រីមានន័យគុណធ្ងន់ឲ្យដូចព្រះអរហន្តមេត្តាបិតាបើកូនស្វែងរកអង្គព្រះអរហន្តដើម្បីបន្ទន់អោនក្រាបសេរសាកូនត្រូវនឹកដល់មេត្តាបិតាព្រះអរហន្តាស្ថិតនៅក្នុងផ្ទះកូនត្រូវមេត្តាបិតាចិន្តាបរិសុទ្ធស្មោះស្ម័គ្រលើបុត្រសុទ្ធចិត្តត្រង់លះកម្លាំងកាយចិត្តជីវិតប្រាក់មាសចិត្តល្អដោយព្រះវេស្សន្តរក្សត្រា